បងទាយមើលថាម៉ាមីតាណាកំពុងតែកាន់ថងប្រេនហ្នឹងម៉ាមីមានចាកដោប្រេងម៉ាក់ក្មេងនឹងម៉ែដោះចង់ដឹងតែកដោឯងគេអត់ហើយសថៃកំពុងតវ៉ាជាមួយម៉ាមីថាចេះម៉ាមីតាណាទៀតឯងកាន់កដោប្រេនហ្នឹងថាហ្នឹងហើយកដោប្រេនថងខ្មៅម៉ាមីហ្នឹងហ៎ទៅកាន់កដោប្រេនមែនទេឲ្យភ័យចាប់មែនក៏មកនៅស្ងៀមតាមម៉ាមីមកតាមបញ្ជាប់មកតើតាមបញ្ជាប់បដងថាម៉ាមីឲ្យកដោម៉ាក់ក្មេងហើយជាមួយនឹងបងម៉ែដោះហ្នឹងអឺអីគេឡើយហីហើយបងម៉ែដោះចាគឺគាត់ជាអ្នកមើលទូចមួយហើយអឺហ្នឹងហើយមានកដោឲ្យជាមួយនឹងចាម៉ាក់ក្មេចំបងម៉ែដោះចង់ដល់កដោគេអត់កុំតណាកុំបិទភ្នែកទេតែបិទភ្នែកស្ដាយក្រោយលើហើយចានិយាយទៅបានម៉ាក់នៅជួយមើលដោយសារពេលបងម៉ែដោះក៏ឈឺក៏ច្បាប់ឬក៏មុជទឹកអីដោវែនញ៉ាំបាយអីដោវែនម្នាក់ម្ដងឯទូចមួយរបស់អ៊ំពូមីងតាយាយហ្នឹងក៏មិនអោយដែរហើយចេះគេលីគាត់លើឡាតណាចេះណាព្រោះគាត់ធំមកយុច្រើនហើយគាត់ចេះដឹងច្រើនគួយស្រឡាញ់ខ្លាំងមែនតើនៅតែទួចមួយទេការ៉ាតេអាដឹងយាយអាដឹងឪអាដឹងម៉ែទេដាល់កំចមោចមោដាល់ចំភ្នែកភ្នែកតែយ៉ាងណាក៏ដោយអ៊ំពុំមិញណាដឹងតែរៀងផ្អៀងលើទួចមួយហើយព្រោះទួចមួយចេះគ្រប់តម្រង់បដាល់រមវងសារវ័នចាក់ក្បាច់ច្រៀងទៀតឥឡូវច្រៀងទៀតណាបងអូនច្រៀងទៀតអត់បានទេអីឥឡូវនេះពងក្រុយបងម៉ែដោះតែងដបទឹកគេហ្វ្រីទូរស័ព្ទចំហើយចឹងចឹងរកស៊ីលក់លេមួយឆ្នាំគេទៅបើតែងអីគេតែងតែងដបទឹកហ្វ្រីទូរស័ព្ទហើយសើប្រវត្តិដែរហ្នឹងណាសើថាមើលក៏បងម៉ែដោះឲ្យម៉ាក់ប្រើទូរស័ព្ទឲ្យគេសើសើព្រាមសើឲ្យដឹងទៅលួចអើតក៏មើលឲ្យកូនចៅអើតក៏មើលថាគាត់ប្រើអូប៉ូទាំងពីរនេះអញ្ចឹងតែងអូប៉ូតែង iPhone ហ្នឹងគាត់ដឹងថាដូចវែងក្នុងព្រៃអាប៊ូស៊ូនចឹងដោយសារគាត់ចេះកម្មវិធីហ្នឹងហ៎អញ្ចឹងទៅប្រាប់ម៉ាក់តាម៉ាក់នេះឥឡូវដាក់តែងផៅបែងពុំម៉ាក់សោះអស់ថ្មណាតែគេហ្វ្រីទូរស័ព្ទឲ្យមួយទៀតថ្ងៃនេះគឺមានកដោឲ្យម៉ាក់ក្មេជាមួយនឹងបងម៉ែដោះនិយាយទៅម៉ាមីចិត្តចង់ឃើញណាស់និយាយទៅថាចង់ឃើញស្នាមញញឹមរបស់អ្នកជំនាញខ្លួនមិនថាបងប្អូនមិនថាកូនចៅមិនថាម៉ាក់មិនថានិយាយទៅក្មួយមិនថាចៅមិនថាបងស្រីបងថ្លៃបងប្រកាសអីទេគឺថាចង់គួយស្នាមញញឹមពួកគាត់និយាយទៅគឺការស្រឡាញ់ពេញបេះដូងតែម្ដងហើយចង់ប្រាប់បងអរគ្នាថាជាថាពួកគាត់ជួយប្រម៉ូតនិយាយទៅទាំងម៉ាក់ទាំងបងម្ដងគាត់ជួយប្រម៉ូតតែពេលគាត់ថតប្រម៉ូតដូចជាលេអីចឹងទៅគាត់សុទ្ធតែខ្លាចកាមេរ៉ាតែពេលមែនទែនគឺគាត់និយាយទៅម៉ាមីឃើញទឹកចិត្តគាត់គឺម៉ាមីមានអារម្មណ៍ថាអូយស្រឡាញ់ខ្លាំងមែនទែនហើយតែស្រឡាញ់ស្រឡាញ់តែអត់ស្រឡាញ់ព្រោះតែអត់ស្រឡាញ់មកហើយអីវាស្រឡាញ់ដែរទូរស័ព្ទគាត់មើលអត់ច្បាស់ព្រៀងព្រៀងព្រៀងសពដោយសារទូរស័ព្ទគាត់វាស្រីចាស់ហើយអត់ភ្លឺអត់មានពលឺមានអីដល់ចឹងទៅឃើញគាត់ព្យាយាមថតព្យាយាមប្រម៉ូតព្យាយាមជួយដូចម៉ាក់ខ្ញុំព្យាយាមជួយកូនហើយដូចបងមិនដោះចឹងទៅបីគាត់ខ្លាចកាមេរ៉ាកម្រិតណាក៏ដោយគាត់នៅតែព្យាយាមជួយផុសដោយសារអីថាជីកទូកតែមួយចឹងព្យាយាមជួយប្រម៉ូតជួយផុសឥឡូវគាត់បានទូរស័ព្ទម្នាក់មកគ្រឿងថ្មីថ្មីឲ្យថាទាំងម៉ាក់ទាំងបងមិនដោះអត់មានលួចប្រម៉ាញ់កូនចាប់កូនចាប់អីអីបងម៉ែដោះអីចាប់ខ្ញុំហើយអត់មានចាប់ចេញមកខ្មៅអង្ងឹតពពកបាំងចិត្តទេណាចាប់ឲ្យស្អាតហើយបើខ្ញុំ1.5ម៉ែត្រចាប់1.6ម៉ែត្រអីទៅឃើញ1.8ម៉ែត្រ8អីមកឲ្យរៀងស្អាតត្រង់ត្រឹមតិចមកណាអាចទេបងអូនចាថ្មីស្រឡាញ់តែម្ដងហើយបងអូនចាចង់សម្រក់គីឡូអត់ពីមុនមកមីគីឡូ80គឺពិបាកដើមមែនទែនដើមគឺថាចង់អលាកកលៀនឥឡូវសល់ត្រឹមតែ40គីឡូជាងទេចាឈុត60ដុល្លារ3ថ្ងៃមិនស្រកបដូរលុយវិញ
ហើយកំពុងតែល្បីផ្ទុះពូមតែម្ដងលើទីផ្សារបងប្រុសម៉ាមី90គីឡូជាងដូចតាអាចាស់ចឹងឥឡូវស្រកគីឡូគេស្អាតគេស្រួលខ្លួនគេហ៎អញ្ចឹងបងអូនចង់បានសម្រកគីឡូអំភ្លេចណាឆាតជពេកឬក៏កំងតាតំណាងចាយចាយប៉ុន្តែបងតាគ្នានៅមានវីដេអូចុងក្រោយទៀតចង់មើលអត់ចាបើចង់បានសម្រកអំភ្លេចណាតិចតាតំណាងមួយពីរបាទហើយបងម៉ាក់បងអូនអើយនេះទូសាបចាសើបសើបប្រវត្តិណាគាត់ប្រាប់សើបអីគាត់ប្រាយកូនឬអូពូតែពេលសើបប្រវត្តិទៅពីដល់គុណតែពេលសើបប្រវត្តិទៅដល់អូពូទៅពីអញ្ចឹងតែឯងគាត់ឯងគាត់ការគេគាត់ចេះប្រវត្តិតាមណាឯងគាត់អូពូការប្រាប់របស់គ្នាឥឡូវនេះគឺឯង